สุดท้ายบางคนออกนี้สมาคมจะทำไมมาการชแนลสมาคม YouTube กัมพูชีได้ชื่อชแนลมวยสำหรับเรียน YouTube ตามระบบออนไลน์จังวิดีโอนี้ชมส่งมาให้เรียนทำไมแปะบอลนัง policy ระบบ YouTube ได้บาน alert โจทย์การอีเมลบางนี้ก็โดยชี้บานสัญญาซาแต่โจทย์การชแนลบางคนออกนี้บางคนนี้คลาสก่อนออกใจภาษาอังกฤษก่อนเพย์ปรุยถ้าตามีปัญหาไอชแนลก่อนจังก็ท่าอดไอเต้บางคนนะยัยสรัวtớiคืออดไอเต้ก่อนตะกี้เอายืนนั่งกันแต่มีนcái hai tha build communication cho môi năng audience phải dương năng cái này khăng chân cho môn hai thưa ở miền ca rộng lối ra cho môn là bây giờ dương set up miền tha là bây giờ YouTube với ca update por miền dương tụi ban ấy thay mày chẳng bà chẳng là cái nào bạn ấy cứ ở miền passport đó chỉ là bong bong như thế bà xin những bong bong này ở trên sang lấy của bạn đây tạo ấy thế cái áo dương trên rất trên sang lấy làm bây giờ tụi email thế email nó cứ chia vậy cứ chia por miền thay mày bẹ por năng YouTube đâyក្រុមហ៊ុន YouTube បានផ្ញើសារយើងដឹងដំណឹងថាមានអ្វីប្លែកមានអ្វី update ណាបើសិនជាបងប្អូននេះឃើញបែបហ្នឹងបងប្អូនចុចកន្លែងនេះចុច update your setting បាទចុច update your setting ចឹងមកហើយបងប្អូននេះសូមធ្វើការបើកទាំងអស់តែម្ដងមកក៏បានដែរបាទបើកទាំងអស់តែម្ដងណាបាទបើកទាំងអស់តែម្ដងក៏បានដែរបងប្អូនឃើញបើកទាំងអស់ក៏បានដែរបាទមានថាគេនឹងទទួលយើងទទួលសារថ្មីពាក់ព័ន្ធ YouTube បាទនិយាយទៅគឺបែបហ្នឹងហើយមានការទទួលនៅ alert message បាទនៅពេលដែល audience របស់យើងថ្មីហ្នឹងគាត់ upload មកអញ្ចឹងយើងទទួលបាននៅព័ត៌មានដូចជាវីដេអូរបស់គាត់ណាអូខេហើយពិសេសជាងគេគឺគេឲ្យជ្រើសរើសភាសាអង់គ្លេសដើម្បីទទួលបាននៅព័ត៌មានថ្មីពាក់ព័ន្ធ YouTube អញ្ចឹងបងប្អូនដែលចង់បានជាភាសាខ្មែរបាទអាចជ្រើសភាសាខ្មែរប៉ុន្តែភាគច្រើនយើងប្រើជាភាសាអង់គ្លេសណាដើម្បីឲ្យគេបញ្ជូនមកបាទជាភាសាអង់គ្លេសនេះគឺ English បាទ US បាទអញ្ចឹងនៅពេលដែលបងប្អូននេះចូលទៅកាន់ email របស់នេះបងប្អូននេះមាន translate ហើយអញ្ចឹងយើងមិនបាច់ជ្រើសរើសជាភាសាខ្មែរណាកុំឲ្យមានបញ្ហាមើលអត់សូវយល់បាទសូមឲ្យចូលមកជាភាសាអង់គ្លេសវិញហើយចាំយើងបកប្រែតាមក្រោយបាទអរគុណប៉ុណ្ណឹងទេបងប្អូននេះអត់អីទេណាបងប្អូននេះដែលទទួលបានសារហ្នឹងអត់អីទេក្នុង channel បងប្អូននេះបាទហើយយើងបិទទៅបានហើយប៉ុណ្ណឹងហើយបន្តមកទៀតបងប្អូនគ្រាន់តែ refresh វានឹងធ្វើការបាត់ឬមិនបាត់បងប្អូននឹងឃើញបាទនៅពេលដែលបងប្អូនជ្រើសរើសចឹងហើយវានឹងធ្វើការបាត់ចេញពីហ្នឹងហើយតែបើសិនបងអត់ចេះបងប្អូនចុចអា diminish ណាបាទអូខេបាទតែប៉ុណ្្នឹងទេអញ្ចឹងគឺជាអ្វីដែល YouTube បាន update សម្រាប់បងប្អូននេះនៅពេលដែលមានព័ត៌មានថ្មីដូចជា notification បងប្អូននឹងទទួលបានតែម្ដងបាទអរគុណកំភៃព្រួយណាអរគុណច្រើន